โอเคจุดเด็ดสุบอมุสสปากุมยังจุกเนมดองทิศของการเรียนภาษาอังกฤษแบบยืงคือเงินนั้งยืงนั่งเตะตรงชมวยนั่งอัตบอดบอกปลายเป็นยืนชีบันต่อทิศหายอัตบอดยืงเงินนั้งคือกิสิทธาสรีได้อินเฟอร์มลิทอยเล็ตเมียนในทางมนุษย์ใบเนี้ยบานสลับเนื้อขนมบรรทบตึกในครัวซาเชิงปีสรีเป็นนั่งคือใบสำนักเลือดมนุษย์ใบเนี้ยให้เปียได้นั่งคือสลับอินเนื้อขนมเฟอร์มลิทอยเล็ตบรรทบตึกครัวซายืงตามนานเมื่อท่าตามนุษย์ใบเนี่ยนั่งสลับขนมบรรทบตึกในขนมครัวซานั่นคือได้สายสำหรับบางคนในมันตอนมันช่วย subscribe ซูม ช่วย subscribe ช่วยสัญญากันดังดำเนินตัวการเรียนทำไมถึงปิดช่องโอเคต่างจากดำเนินการคัดเพื่อยังจับดามเรียนบ่อยยังโดยต่อเติมโอเคแล้วบางคนยังมือ vocabulary ชุดบ่งเกิดทำไม acid acid part of your vision not ในท่า acid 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 ขนมนั้นกี่เป็นโยธา chemical usually a liquid that contains hydrogen and has apH of less than 7ចឹងគេដាក់ថាជាសារធាតុគីមីជាធម្មតាគឺជាវត្ថុរាវអាស៊ីតហ្នឹងដែលផ្ទុកដែលមានផ្ទុកសារធាតុ hydrogen និង pH របស់វាគឺតិចជាង7និងមាន pH តិចជាង7 sulfur sulfur part of which a noun គឺមានន័យស្ពាន់ធ័រ sulfur ស្ពាន់ធ័រa chemical element មានន័យថាជាធាតុផ្សំគីមីអញ្ចឹងពាក្យ element ហ្នឹងគឺធាតុផ្សំហើយពាក្យ chemical ហ្នឹងគឺគីមីជាធាតុផ្សំគីមី sulfur is a pale yellow substance អាស្ពាន់ធ័រគឺជាសារធាតុដែលមានពណ៌លឿងស្លេកអូខេ sulfur មានន័យស្ពាន់ធ័រអូខេឥឡូវបងប្អូនយើងមានពាក្យជាបន្តទៀតគឺ exposure មានន័យថាការប៉ះពាល់exposure issue issue ជា verb មានន័យថាប្រកាស issue មានន័យថាប្រកាសក្នុងនេះគេបញ្យល់ថា to officially announce មានន័យថាប្រកាសជាផ្លូវការអញ្ចឹងកាលណាគេប្រកាសឲ្យមួយជាផ្លូវការគេអាចប្រើពាក្យ issue ណា which verb pipe pipe ជា noun ប្រែថាបំពង់ a long tube used for carrying water waste gas etc.from one place to another place ចេះគេថាជាបំពង់ណាជាបំពង់ទយោវែង tube tube គឺសំដៅលើបំពង់ទយោជាបំពង់ទយោវែង use ត្រូវបានប្រើសម្រាប់ណាសម្រាប់នាំយកទឹកប្រេងសាំងឡានឡាក់ពីកន្លែងមួយទៅកន្លែងដទៃទៀតមានន័យថាសម្រាប់បង្ហូរណាបំពង់ហ្នឹងគឺសម្រាប់បង្ហូរទឹកប្រេងសាំងអេសត្រាឡានឹងឡាពីកន្លែងមួយទៅកន្លែងផ្សេងទៀតអញ្ចឹងផៃហើយពាក្យ announce that announce មានន័យប្រកាសដែលនឹងគឺស្លាប់អញ្ចឹងពាក្យ announce that មានន័យថាប្រកាសថាស្លាប់ officially confirmed to have died មានន័យថាបញ្ជាក់អះអាងជាផ្លូវការថាបានស្លាប់អញ្ចឹងទៅណា announce that reaction reaction participle វាជានាមមានន័យថាប្រតិកម្ម reaction ប្រតិកម្មThe way something respond as a result of something that happens មានន័យថាសភាពឬក៏របៀបភាពឬក៏របៀបឆ្លើយតបវិញណា respond respond មានន័យថាឆ្លើយតបវិញដែលជាលទ្ធផលនៃអវតអ្វីមួយដែលកើតមានឡើងអូខេខ្មែរយើងនិយាយថាប្រតិកម្ម saliva saliva participle of which noun មានន័យទឹកមាត់ saliva ទឹកមាត់ the liquid produced by glands in your mouthគេបញ្ជាក់គេពន្យល់គេថាវត្ថុរាវដែលផលិតដោយក្រពេញនៅក្នុងមាត់របស់អ្នក The liquid មានន័យថាវត្ថុរាវ produced ផលិតបាយដោយ glands ក្រពេញ in your mouth ក្នុងមាត់របស់អ្នក Sewer sewer participle noun មានន័យថាលូណា sewer លូ An underground pipe that carries sewage មានន័យថាបំពង់នៅក្រោមដីដែលបង្ហូរកាកសំណល់ប្រើសម្រាប់បង្ហូរកាកសំណល់អញ្ចឹងពាក្យ carry មានន័យថាកាន់យួរលីសាយអញ្ចឹងទៅបើទឹកអីហ្នឹងគឺយើងប្រើពាក្យបង្ហូរអញ្ចឹងមិនណានៅក្នុងបំពង់ហើយពាក្យ liquid waste ក្នុងហ្នឹងគេដាក់ថា liquid waste មានន័យថាកាកសំណល់ដែលជាវត្ថុរាវអញ្ចឹងលូយើងដឹងហើយបងប្អូនគេប្រើសម្រាប់បង្ហូរកាកសំណល់អូខេជា sewer sewer ប្រើថាលូ suffocation
suffocation មានន័យថាការថប់ដង្ហើមស្លាប់មានន័យថាមិនអាចដកដង្ហើមបានណា passive voice noun suffocation ដែលយើង from a lack of air to breathe មានន័យថាការស្លាប់ដែលយើងនឹងការស្លាប់ពីការខ្វះខាតខ្យល់ដើម្បីដកដង្ហើមណា lack of air មានន័យថាខ្វះខ្យល់ឬក៏គ្មានខ្យល់ to breathe ដើម្បីដកដង្ហើមអញ្ចឹង suffocation មានន័យថប់ដង្ហើមស្លាប់ណា unconscious passive voice adjective មានន័យថាសន្លប់ unconsciousសន្លប់លែងដឹងខ្លួនអញ្ចឹងណា unconscious in a sleep like condition មានន័យថាស្ថានភាពដែលដូចជាដេកណាស្ថានភាពដូចជាយើងដេកមានន័យថាសន្លប់ហ្នឹងហើយ usually ជាធម្មតា from an illness or injury អាចជាធម្មតាវាកើតចេញមកពីវាកើតចេញពីការឈឺឬក៏របួសអញ្ចឹងពី illness ហ្នឹងឈឺកាលណាយើងឈឺខ្លាំងទៅវាទៅជាសន្លប់ unconscious ឬក៏យើងត្រូវរបួសខ្លាំងក៏ស្លាប់ដែរ injury ទៅជា unconscious ចឹងដូចគ្នា unlicensed participle which an adjective មានន័យថាដែលគ្មានអញ្ញាប័ណ្ណ unlicensed អញ្ចឹងពាក្យ license ហ្នឹងគឺមានន័យអញ្ញាប័ណ្ណដល់ពេលយើងបន្ថែមពាក្យ an ទៅជាពាក្យថាគ្មានអញ្ញាប័ណ្ណណា unlicensed not having a license មានន័យថាមិនមានអញ្ញាប័ណ្ណ or correct papers ឬក៏ក្រដាសស្នាមត្រឹមត្រូវ paper ហ្នឹងក្រដាស correct ហ្នឹងត្រឹមត្រូវto do something ដើម្បីធ្វើរឿងអីមួយអូខេអញ្ចឹងហ่ะ unlicensed និយាយចំថាគ្មានអញ្ញាប័ណ្ណ ventilation មានន័យថាខ្យល់ខ្យល់ចេញខ្យល់ចូលសម្រាប់ដកដង្ហើមអីហ្នឹង the movement of fresh air around the room or building or system that allow this to happen មានន័យថាចលនានៃខ្យល់ស្រស់ណាខ្យល់ស្រស់ហ្នឹងមានន័យខ្យល់ល្អaround a room ជុំវិញបន្ទប់ or a building ឬក៏អាគារ or a system ឬក៏ប្រព័ន្ធ that allow that អនុញ្ញាត this to happen ដែលអនុញ្ញាតឲ្យរឿងរ៉ាវទាំងនេះគឺកើតមានឡើងរឿងរ៉ាវហ្នឹងតកតងជាមួយនឹងខ្យល់អាកាសអីហ្នឹងណាជា ventilation គឺសម្រាប់លើខ្យល់អាកាសបរិសុទ្ធចេញចូលទីកន្លែងណាមួយ ventilation ឥឡូវយើងចូលដល់ paragraph របស់យើងគឺជាដំបូងគេដាក់ថាម៉េចFamous chemistry lecturer warns combining sodium hydroxide with toilet cleaning liquid can produce deadly fumes. ជាងក្នុងនឹងគេសរសេរថាសាស្ត្រាចារ្យខាងគីមីវិទ្យាដ៏ល្បីល្បាញបានប្រមានពីការដាក់លាយបញ្ចូលគ្នា sodium hydroxide ជាមួយនឹងវត្ថុរាវសម្អាតបន្ទប់ទឹកអាចបង្កើតទៅជាអូស្មានពុលដែលប៉ះពាល់ដល់អាយុជីវិតណាឬក៏អូស្មានពុលដែលធ្វើឲ្យស្លាប់បានអូខេឥឡូវយើងមានពាក្យអីប្របាក្នុងហ្នឹងអញ្ចឹងពាក្យ famous មានន័យល្បីហើយពាក្យ chemistry ហ្នឹងគឺមានន័យថាគីមីវិទ្យាណា lecturer ហ្នឹងគឺសំដៅលើគ្រូបង្រៀនឬក៏សាស្ត្រាចារ្យ lecturer អញ្ចឹងយើងប្រែថាសាស្ត្រាចារ្យគីមីវិទ្យាដ៏ល្បីល្បាញ warn មានន័យថាប្រមានណាប្រមានគឺមានន័យថាប្រកាសប្រាប់ពីគ្រោះថ្នាក់អីមួយណា combining មានន័យការដាក់បញ្ចូលគ្នាឬក៏ការលាយបញ្ចូលគ្នា sodium មានន័យសារធាតុ sodium hydroxide ហ្នឹងមានន័យថា hydroxide ហ្នឹងខ្មែរយើងហៅ hydroxide អង់គ្លេសគេហៅ hydroxide with ជាមួយនឹង toilet cleaning liquid ហ្នឹងមានន័យថាវត្ថុរាវសម្អាតបង្គន់ណាជាមួយនឹងវត្ថុរាវសម្អាតបង្គន់ can produce អាចបង្កើតឲ្យមានអាចធ្វើឲ្យមានអាចផលិតឲ្យមានអីមួយ deadly fumes មានន័យថាអូស្មានពុលដែលប៉ះពាល់ដល់អាយុជីវិតមានន័យអូស្មានពុលដែលធ្វើឲ្យស្លាប់បានអូខេឥឡូវបងប្អូនមើលខាងក្រោមគឺសេថាម៉េច a well known chemistry lecturer warned that using sodium hydroxide or caustic soda with toilet cleaning liquid can be fatal after an elderly mother and her two daughters were found dead inside a bathroom ជាងក្នុងនោះគេសរសេរថាសាស្ត្រាចារ្យគីមីវិទ្យាដ៏ល្បីល្បាញម្នាក់បានប្រមានថា
ការដែលប្រើប្រាស់សូដ្យូមអ៊ីដ្រុកស៊ីតឬក៏សូដាដុតគេខ្មែរយើងប្រើសូដាដុតណាខូស្ទិកសូដាហ្នឹងបើយើងមិនបាច់ប្រើក៏បានដែរជាមួយនឹង toilet cleaning liquid វត្ថុរាវជូតសម្អាតបង្គន់ណាវត្ថុរាវសម្អាតបង្គន់អាចបណ្ដាលឲ្យស្លាប់ក្រោយពីស្ត្រីចំណាស់ម្នាក់និងកូនស្រីពីរនាក់របស់នាងត្រូវបានគេរកឃើញស្លាប់នៅខាងក្នុងបន្ទប់ទឹកអូខេចាឥឡូវយើងមើលយើងមានពាក្យប្របាក់អីនៅក្នុងហ្នឹងអញ្ចឹងបងប្អូនមើលកន្លែងពាក្យ well known នេះវាស្មើពាក្យ famous well known នេះវាស្មើពាក្យ famous បងប្អូនអាចប្រើពាក្យ well known ក៏បានអាចប្រើពាក្យ famous ក៏បានដែរតែថាល្បីណា well known chemistry lecturer មានន័យថាសាស្ត្រាចារ្យគីមីដ៏ល្បីល្បាញម្នាក់ von that បានប្រមាណថា using ការប្រើប្រាស់ sodium hydroxide ការប្រើប្រាស់ sodium hydroxideឬក៏ caustic soda ឬក៏ caustic soda នេះ with ជាមួយនឹង toilet cleaning liquid មានន័យថាវត្ថុរាវសម្អាតបង្គន់ can be fatal អាចស្លាប់អញ្ចឹងពាក្យ fatal ហ្នឹងគឺស្លាប់វាជា adjective បាត់បង់ជីវិតឬក៏ស្លាប់អញ្ចឹង can be fatal អាចនឹងស្លាប់ after ក្រោយពី an elderly mother មានន័យថាម្ដាយចំណាស់ម្នាក់អញ្ចឹង elder ហ្នឹងចាស់ណាម្ដាយចំណាស់ម្នាក់And her two daughters និងកូនស្រីពីរនាក់របស់នាង were found dead ត្រូវបានគេប្រទះឃើញស្លាប់អញ្ចឹងគេសេជាទម្រង់ passive ត្រូវបានគេប្រទះឃើញស្លាប់ inside a bathroom នៅខាងក្នុងបន្ទប់ទឹកតែឥឡូវយើង paragraph បន្តទៀត Police have warned of the danger of mixing sulfuric acid and caustic soda to clean a clock pipe after three people died in aSmall toilet at a family home in Chonburi. អញ្ចឹងក្នុងនោះគេសរសេរថាម៉េចបងប្អូនគេសរសេរថាប៉ូលីសបានព្រមានណាប៉ូលីសបានព្រមានពីគ្រោះថ្នាក់នៃការលាយបញ្ចូលគ្នារវាងអាស៊ីតស៊ុលហ្វូរិកនិងសូដាដុតណា caustic soda ណាយើងប្រើថា caustic soda វិញក៏បានដែរយើងមិនប្រែខ្មែរទេណាដើម្បីសម្អាតនៅបំពង់ស្ទះបំពង់បង្គន់បំពង់ឲ្យផ្សេងៗហ្នឹង After ក្រោយពី3 people មនុស្សចំនួន3នាក់ died បានស្លាប់in a small toilet នៅក្នុងបន្ទប់ទឹកតូចមួយ at a family home នៅឯផ្ទះគ្រួសារមួយ in Chonburi នៅក្នុង Chonburi police issued a warning on Tuesday following the death of a police woman and her two daughters at their house in Chonburi province on Monday police បានចេញសេចក្តីប្រកាសចេញប្រកាស the warning ការព្រមាន on Tuesday នៅថ្ងៃអង្គារ following ក្រោយពីអញ្ចឹង following នឹងក្រោយពីឬក៏បន្ទាប់ពី the death ការស្លាប់នៃ a police woman នៃប៉ូលីសស្រីម្នាក់អញ្ចឹងស្ត្រីដែលជាម្ដាយនឹងគាត់ជាប៉ូលីសនៃប៉ូលីសស្រីម្នាក់ and her two daughters និងកូនស្រីពីរនាក់របស់នាង at their house នៅផ្ទះរបស់ពួកគេ in Chonburi province នៅក្នុងខេត្ត Chonburi on Monday នៅថ្ងៃច័ន្ទThey said the family had used an unlicensed sulfuric acid product to clear clog pipe in their toilet. It's mixed with caustic soda. The acid reaction could produce a mixture of deadly fumes known as sewer gas. They said, "Puke ban yai tha." The family, Kurosa.had just បានប្រើប្រាស់ក្នុងនោះគេសរសេរជាទម្រង់ past perfect ទេបងប្អូនពួកគេបាននិយាយថាគ្រួសារបានប្រើប្រាស់ an unlicensed sulfuric acid មានន័យថាអាស៊ីត sulfuric ដែលมันមានចុះអាញាបានត្រឹមត្រូវណាដែលគ្មានអាញាបានត្រឹមត្រូវអញ្ចឹង unlicensed មានន័យគ្មានអាញាបានមានន័យវាខុសច្បាប់ហ៎អញ្ចឹងពាក្យ product ហ្នឹងគឺមានន័យថាផលិតផល to clear ដើម្បីសម្អាត clog pipe បំពង់គេថាបំពង់ដែលស្ទះអញ្ចឹងវាខ្លោកនោះស្ទះណាខ្លោកផាយបំពង់ដែលស្ទះ in the toilet នៅក្នុងបង្គន់របស់ពួកគេ is make with caustic soda ប្រសិនបើលាយបញ្ចូល make with នឹងលាយបញ្ចូលគ្នាជាមួយនឹង caustic soda ជាមួយនឹង caustic soda the acid reaction ប្រតិកម្មអាស៊ីតអញ្ចឹង acid reaction មានន័យប្រតិកម្មអាស៊ីតខូតអាច produce អាចបង្កើតបានជា a mixture of deadly fume មានន័យថាល្បាយស្មានដ៏មានគ្រោះថ្នាក់មានន័យថាដែលបង្កឲ្យស្លាប់បានអញ្ចឹងពាក្យ mixture យើងអាចប្រែថាការលាយគ្នាឬក៏ល្បាយក៏បានដែរល្បាយនៃ
ឧស្ម័នដ៏មានគ្រោះថ្នាក់ known as ដែលត្រូវបានគេស្គាល់ជា sewer gas ជាឧស្ម័នលូទឹកស្អុយជាឧស្ម័នលូទឹកស្អុយ sewer gas ហ្នឹងគឺជាឧស្ម័នទឹកស្អុយអញ្ចឹងបងប្អូនធ្លាប់ដឹងហើយកាលណាយើងចុះទៅក្នុងលូទឹកស្អុយបើសិនជាមាន sewer gas ហ្នឹងច្រើនក៏អាចបណ្ដាលធ្វើយើងស្លាប់បានដែរគឺយើងអត់អាចដកដង្ហើមបានណាដោយករណីក្នុងគ្រួសារមួយនឹងអញ្ចឹងគាត់យកអាស៊ីតស៊ុលហ្វរិកនេះទៅដាក់លាយជាមួយនឹងសូដាដើម្បីបំបត្តិនេះអាខ្លោកផាយនេះអាស្ទះប្រគុនស្ទះអីនេះអញ្ចឹងប្រតិកម្មរវាងអាស៊ីតហើយនឹងសារធាតុផ្សេងៗហ្នឹងបង្កទៅជាហ្វ្យូមដែលលីហ្វ្យូមអូស្មានផ្សែងដ៏គ្រោះថ្នាក់ដែលត្រូវបានគេស្គាល់ថា sewer gas ហ្នឹងមានន័យថាជាអូស្មានលូទឹកស្អុយជាអូស្មានទឹកស្អុយអូខេយើងមានន័យប្របាយណាអញ្ចឹងពាក្យ on monday បងប្អូនចេះនឹងអាចារ្យ police polyphone phone បានឃើញគេសរសេរជាទម្រង់ past tense អតីតកាលបានប្រទះឃើញស្រីវិមិនស្រីវិមិនមានស្ត្រីចំនួន3នាក់ស្ត្រី3នាក់ហ្នឹងគឺម្ដាយហើយនឹងកូនស្រី2នាក់ហ្នឹង unconscious សន្លប់ in the toilet នៅក្នុងបន្ទប់ទឹក their mouth ស្មាត់របស់ពួកគេ were full of saliva គឺពុះពេញទៅដោយទឹកងាត់ saliva ហើយពាក្យ full of ហ្នឹងគឺមានពេញទៅដោយ and their fingers និងម្រាមដៃរបស់ពួកគេ and lips និងបបូរមាត់Vada Green គឺឡើងជួមណាឡើងជួមមានន័យ Green នឹងបៃតងដាងនឹងចាស់អញ្ចឹងគឺឡើងពណ៌បៃតងចាស់ One of them was already dead ម្នាក់ក្នុងចំណោមពួកគាត់ទាំងអស់ហ្នឹងគឺបានស្លាប់រួចទៅហើយអញ្ចឹងពាក្យ already dead ហ្នឹងគឺមានន័យបានស្លាប់រួចទៅហើយ And the two others និងមនុស្សចំនួន2នាក់ផ្សេងទៀត were later pronounced dead at the Chunburi Hospital នឹងមនុស្សចំនួន2នាក់ផ្សេងទៀតគឺត្រូវបានប្រកាសបន្ទាប់មកថាបានស្លាប់នៅក្នុងមន្ទីរពេទ្យឈុនបុរីអញ្ចឹងពាក្យ adder ដតៃទៀតណា were later គឺពេលក្រោយមក pronounce that មានបានប្រកាសថាស្លាប់ at Chunburi Hospital នៅឯមន្ទីរពេទ្យឈុនបុរី exposure to the sewer gas can cause suffocation and death ការប៉ះជាមួយនឹងឧស្ម័នទឹកស្អុយឬក៏ឧស្ម័នលូទឹកស្អុយអាចបង្កឲ្យមានការថប់ដង្ហើមនិងស្លាប់អូខេអញ្ចឹងពាក្យ suffocation នេះមានន័យការថប់ដង្ហើមអត់មានខ្យល់អត់មានអុកស៊ីហ្សែនដល់ and that នឹងស្លាប់អូខេអញ្ចឹងបងប្អូនមេរៀននឹងប៉ុណ្ណឹងនាទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមជួយ subscribe និងចុចសញ្ញាកណ្ដឹងឲ្យជាងជួបខ្ញុំម្ដងទៀតនៅមេរៀនក្រោយជូនពរលោកនេះមានសុខភាពល្អ bye